តោះទៅទស្សនាប្រាសាទបន្ទាយស្រីជាមួយខ្ញុំប្រាសាទបន្ទាយស្រីស្ថិតនៅភូមិបន្ទាយស្រីឃុំបន្ទាយស្រីស្រុកបន្ទាយស្រីចម្ងាយ39គីឡូម៉ែត្រភាគខាងជើងទីរួមខេត្តសំរាបឃ្លាតពីស្រះស្រង់27គីឡូម៉ែត្រនិងមានចម្ងាយ32គីឡូម៉ែត្រពីប្រាសាទអង្គរវត្តតាមផ្លូវឆ្ពោះទៅភ្នំគូលែនតាមឯកសារប្រវត្តិសាស្ត្រអាណាចក្រខ្មែរបានកត់ត្រាថាប្រាសាទបន្ទាយក្ដីបានកសាងឡើងនៅក្នុងគ្រិស្តសករាជ967ក្នុងរជ្ជកាលព្រះបាទរាជចេនត្រវរ្ម័នគឺមុនការកសាងប្រាសាទអង្គរវត្តនិងអង្គរធំដោយព្រមម្នាក់ឈ្មោះយជ្ជញ្ញវេរហៈដែលព្រះគ្រូរបស់ព្រះបាទជ័យវរ្ម័នទី5ដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនាប្រាសាទបន្ទាយស្រីមានឈ្មោះល្បីព្រោះវាត្រូវបានសាងសង់ឡើងពីថ្មផ្កាឈូកជាមួយនឹងក្បាច់ចម្លាក់យ៉ាងល្អិតឆ្មាររស់រវើកជាងគេដោយមានតួប្រាង3ដែលមានសភាពល្អឆើតឆាយដូចស្រីក្រលាក់ប្រាសាទនេះសង់លើដីរៀបស្មើមានរាងតូចច្រឡឹងដោយថ្មភក់ផ្កាឈូកនិងអែតរាង4ជ្រុងទ្រវែងហើយមានគូទឹកព័ទ្ធជុំវិញប្រាង្គទាំង3នៃប្រាសាទសង់បែរមុខទៅខាងកើតហើយប្រាង្គកណ្ដាលមានតម្កល់លិង្គព្រះឥសូរខាងត្បូងឧទ្ទិសថ្វាយដល់ព្រហ្មញ្ញសាសនានិងខាងជើងឧទ្ទិសថ្វាយដល់ព្រះវិស្ណុប្រាសាទបន្ទាយស្រីកាលដើមឡើយមានឈ្មោះថាឥសូរបុរៈប្រែថាបុរីនៃឥសូរតែសម័យក្រោយៗមកទៀតគេហៅថាប្រាសាទបន្ទាយស្រីទៅវិញដោយសារតែរាងតូចច្រឡឹងនិងក្បូរក្បាច់រចនាដ៏ស្រស់ស្អាតនិងរស់រវើកទៅលើផ្ទាំងថ្មពណ៌ផ្កាឈូកបន្ទាយស្រីពិតជាប្រាសាទដ៏ស្រស់ស្អាតមួយទោះបីមានបរិវេណតូចចង្អៀតមែនប៉ុន្តែទ្រង់ទ្រាយប្រាសាទលំអរទៅដោយចម្លាក់ការភ្ញីរឿងរ៉ាវដែលតាក់ទងទៅនឹងលទ្ធិទេវរាជរឿងរាមកេរ្តិ៍ខ្មែរមិនត្រឹមតែប៉ុណ្ណោះចម្លាក់នីមួយៗសុទ្ធតែមានលក្ខណៈរស់រវើកបើធៀបទៅនឹងប្រាសាទដទៃចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ